ព្រះគម្ពីរយ៉ាកុបជំពូក1ខ5នៅក្នុងទំព័រ1569តែបើអ្នករាល់គ្នាណាមួយខ្វះប្រាជ្ញាមានតែសូមដល់ព្រះដែលទ្រង់ប្រទានដល់មនុស្សទាំងអស់ដោយសទ្ធាឥតបន្ទោសផងនោះទ្រង់នឹងប្រទានឲ្យចំពោះមនុស្សលោកនៅក្នុងគ្រាបច្ចុប្បន្នសប្តាហ៍នេះក៏មិនខុសពីគ្រាមុនដែរគឺមនុស្សតែងតែគិតថាខ្លួនគ្រាន់បានគឺមានគំនិតដើរខ្សែលើអ្នកខ្លះក៏និយាយថាស៊ីចេះអួតខ្លួននៅក្នុងដំណើរជីវិតនៃមនុស្សជួនកាលអត់ចេះប្រាប់គេថាចេះជួនកាលអត់មានទេឬគេនិយាយពីរឿងមានបានក៏អួតប្រាប់គេថាខ្ញុំមានដែរបើយើងពិនិត្យទៅគឺនិយាយអត់ពិតនិយាយមិនត្រឹមត្រូវអំនួតមាននៅក្នុងជីវិតរួចមកក៏អ្នកខ្លះក៏គិតអត់ចង់ធ្វើការទេគឺចង់បានអ្វីស្រាប់ស្រាប់ដែលងាយដែលស្រួលបែកគំនិតមិនធ្វើតាមព្រះធ្វើតាមចិត្តដែលខ្លួននឹកចង់ដែលខ្លួនចង់ធ្វើវិញព្រះបន្ទូលបានប្រាប់ថាបើខ្វះប្រាជ្ញាមានតែសូមដល់ព្រះតែគេអត់សូមប្រាជ្ញាពីព្រះទេបែកគំនិតគេសូមលុយពីព្រះវិញគេថាបើព្រះអង្គប្រកែតលាក់លុយពីឋានលើមកឲ្យគេបានលុយចាយសប្បាយដូច្នេះមនុស្សគិតរោគលក្ខណៈណាដែលស្រួលដែលសប្បាយបើព្រះទម្លាក់ឲ្យមែនប្រហែលជាសบายមែនទែនមែនទេបងប្អូននៅក្នុងការដែលយើងទូលសូមដល់ព្រះអង្គអត់សូមប្រាជ្ញាចង់បានលុយឲ្យព្រះអង្គចាស់ទម្លាក់មកដូច្នេះព្រះបន្ទូលនេះបើយើងមើលអត់ពិចារណាហាក់ដូចជាងាយហាក់ដូចជាស្រួលប៉ុន្តែព្រះបន្ទូលនេះបានបើកសម្ដែងពីតួអង្គប្រាជ្ញាមិនមែនគ្រាន់តែមានប្រាជ្ញាទេគឺជាទូប្រាជ្ញាទូប្រាជ្ញានេះគឺជាព្រះដ៏ជាព្រះព្រះអង្គជ្រាបដឹងពីការសូមរបស់មនុស្សព្រះអង្គជ្រាបមុននៅពេលដែលយើងសូមទៅចំពោះព្រះអង្គព្រះឲ្យមនុស្សសូមប្រាជ្ញាពីព្រះអង្គដែលជាប្រាជ្ញាដ៏ត្រឹមត្រូវដើម្បីឲ្យយើងមានតម្រេះឲ្យយើងមានចំណេះចេះដោះស្រាយចេះធ្វើការងារចេះគ្រប់គ្រងចេះថែរក្សាព្រោះនៅលើផែនដីនេះមានបញ្ហាយើងយល់អត់ដល់ទេយើងចង់បានអ្វីដែលងាយដែលស្រួលប៉ុន្តែព្រះជ្រាបពីមនុស្សដែលត្រូវប្រឈមជាមួយបញ្ហាដែលកើតមាននៅលើโลกនេះបញ្ហានេះគឺមានចាប់តាំងពីពេលណាមក
គឺពីពេលដែលមេដាដើមចាញ់កលបិចមេកំពូតហៅថាជាអរៈជាសាតាំងដែលវាបោកបញ្ឆោតដែលវាពេញដោយសេចក្តីអំនួតធ្វើឲ្យមេដាដើមយើងត្រូវបរាជ័យធ្វើតាមកលបិចរបស់អរៈដូច្នេះហើយបានជាមនុស្សលោកស៊ីចេះមានល្បិចចេះបោកប្រាស់ចេះកុហកចេះភូតភរគឺជាជំងឺឆ្លងពីមេដាដើមមករហូតមកទល់សពថ្ងៃនេះមនុស្សត្រូវរងគ្រោះទាំងអ្នកក្រទាំងអ្នកមានប៉ុន្តែអ្នកមានគេមានមធ្យោបាយច្រើនប៉ុន្តែចំពោះអ្នកក្រក្រហើយត្រូវគេបោកទៀតធ្ងន់ធ្ងរមែនទែនបងប្អូនបើយើងអត់គិតពិចារណាពីដំណើរជីវិតយើងគិតថាព្រះបន្ទូលនេះដូចជាធម្មតាសូមដល់ព្រះអង្គព្រះអង្គជ្រាបព្រះអង្គដឹងព្រះអង្គចង់ប្រាប់ឲ្យយើងយល់ពីប្រាជ្ញានេះវាសំខាន់ជាជាងលុយដែលយើងចង់បាននេះជាបញ្ហាបញ្ហានៅពេលដែលយើងក្រហើយត្រូវពិបោកគឺអរលីងអ្នកមានចាញ់បោកគេវានៅសល់ខ្លះមែនទេបងប្អូនណាខ្មែរយើងនិយាយអោយអស់ពាក្យគេថាគេបោកអស់សក់ក្បាលគេថាអស់អស់ហើយអត់មានសល់អីទេយ៉ាងដូចម្ដេចអ្នកនោះត្រូវក្រំគ្រាអ្នកនោះត្រូវអស់សង្ឃឹមអ្នកនេះចោលច្រកនៅក្នុងជីវិតដែលលំបាកមិនដឹងរោគអីទៅធ្វើអ្វីបើត្រូវគេបោកដូច្នេះហើយយើងត្រូវពិចារណាចឹងហើយព្រះអង្គម្ចាស់ទ្រង់ស្រឡាញ់មនុស្សណាស់ព្រះអង្គចង់ឲ្យមនុស្សបានទទួលប្រាជ្ញាឲ្យសូមព្រះអង្គសូមប្រាជ្ញាពីព្រះអង្គដើម្បីយកមកដោះស្រាយនៅពេលដែលហេតុការណ៍បញ្ហាអាក្រក់បានកើតឡើងចំពោះជីវិតដែលយើងត្រូវជួបប្រទះពីព្រោះការនេះវាមានតាំងតែពីដើមដំបូងមកឆ្លងតរៀលដាងមកហូតមកទល់ពេលសពថ្ងៃនេះបោកប្រាស់កុហកកាន់តែខ្លាំងធ្ងន់ធ្ងរមែនទែននៅក្នុងគ្រាបច្ចុប្បន្នសពថ្ងៃនេះគឺមនុស្សត្រូវរងគ្រោះដូច្នេះជួយយើងបែរទៅរោគពាកចាស់ដែលគាត់បាននិយាយពាកចាស់បាននិយាយថាបើគេមកសុំត្រីបង្រៀនគេឲ្យចេះរកត្រីដូច្នេះអ្នកមកសុំត្រីបើសុំត្រីមិនបានគេបង្រៀនប្រាប់ឲ្យរោគត្រីកុំឲ្យខឹងនឹងគេមានប្រយោជន៍មួយដល់ធំពីព្រោះនៅពេលណាដែលយើងអត់មានត្រីយើងចេះទៅរោគត្រីបានដោះស្រាយបានបើយើងឲ្យត្រីទៅនេះនោះនេះនោះញ៉ាំអស់ថ្ងៃក្រោយមកសុំត្រីទៀតមែនទេបងប្អូនហើយសុំទៀតយកទៅអស់មកសុំទៀតដូច្នេះហើយយើងអ្នកដែលឲ្យនេះត្រូវតែបង្រៀនឲ្យគេចេះរកត្រីបើអ្នកនោះនៅពេលអត់គាត់ចេះទៅរកត្រីបានសម្រាប់ដោះស្រាយនៅពេលដែលខ្វះខាតប្រាជ្ញាដូចគ្នាដែលព្រះអង្គឲ្យយើងសូមប្រាជ្ញាដើម្បីអ្វីដើម្បីឲ្យយើងចេះធ្វើចេះរកចេះដោះស្រាយនៅពេលដែលបញ្ហាបានកើតឡើងសម្រាប់ជីវិតបញ្ហាគឺមានច្រើនណាស់
ដែលមកប៉ះជីវិតយើងប៉ុន្តែយើងដោះស្រាយម្ដងមួយម្ដងមួយដោយសារអ្វីដោយសារប្រាជ្ញាដែលព្រះបានប្រទានមកគឺបងប្អូនអត់បរាជ័យទេប្រាជ្ញាព្រះគឺជាប្រាជ្ញាមួយដ៏ល្អវិសេសវិសាលបំផុតជាប្រាជ្ញាដែលត្រឹមត្រូវសម្រាប់ជីវិតដែលយើងអាចយកមកដោះស្រាយបានគ្រប់បញ្ហាដែលប៉ះក្នុងជីវិតមនុស្សដែលរស់នៅក្នុងពេលសពថ្ងៃនេះដែលយើងបានជួបប្រទះបើសិនជាយើងអត់មានប្រាជ្ញាពីព្រះអង្គទេយើងនឹងត្រូវអស់សង្ឃឹមមនុស្សជាច្រើនដែលជួបនូវការអស់សង្ឃឹមដោយព្រោះបញ្ហាធ្ងន់ធ្ងរមកប៉ះដោះស្រាយមិនរួចចឹងហើយបងប្អូនខ្លះក៏មានការពិសោធន៍ដែលយើងបានឆ្លងកាត់ដែលយើងសូមប្រាជ្ញាពីព្រះយើងមើលអង្គសាឡូមោនដែលគាត់មានដល់កម្រិតណាក៏ដោយគាត់នៅតែសូមប្រាជ្ញាពីព្រះសូមប្រាជ្ញាពីព្រះដើម្បីដោះស្រាយនូវបញ្ហាទ្រព្យសម្បត្តិយើងមានចាយវាសบายមែនប៉ុន្តែมันអាចដោះស្រាយបញ្ហាបានឡើយបើគ្មានប្រាជ្ញាពីព្រះជាគោលសំខាន់ថ្ងៃនេះខ្ញុំសួរដល់បងប្អូនទាំងអស់គ្នាដែលបានឮព្រះបន្ទូលតើចង់បានលុយឬចង់បានប្រាជ្ញាអ្នកខ្លះថាចង់បានប្រាជ្ញាអ្នកខ្លះចង់បានលុយមែនទេអ្នកចង់បានលុយចឹងព្រោះបានលុយវាងាយវាស្រួលអាចយកទៅធ្វើអ្វីដោះស្រាយបានងាយទន់ចិត្តបានប្រាជ្ញាមិនដឹងស្មើណាទេដូចជាពិបាកមែនទេបងប្អូនហើយយើងចង់បានលុយចង់បានប្រាជ្ញាឥឡូវខ្ញុំនិយាយពីអ្នកដែលថាចង់បានលុយនៅពេលដែលយើងបានលុយពេលដែលយើងចាយលុយអស់តែយើងធ្វើដូចមិនដាច់សុំទៀតមែនទេយើងថាបច្ច័យអស់សុំព្រះទៀតឲ្យព្រះអង្គឲ្យមកទៀតចុះបើយើងទៅសុំព្រះអង្គអត់បានតើយ៉ាងម៉េចពេលដែលយើងសុំបានសុបាយមែនទេរីករាយពេលដែលយើងទៅសុំបានយ៉ាងដូចមិនដាច់បញ្ហាកើតឡើងទៀតបញ្ហានៅក្នុងជីវិតយើងទុកមកកដប់សិនខ្ញុំជឿថាបើយើងទៅសុំឲ្យអត់បានប្រកាសជាតូចចិត្តអន់ចិត្តឈឺចិត្តមួម៉ៅខឹងជួនកាលអាចបោះបង់សេចក្តីជំនឿនេះចោលក៏មានដែរដោយសារអត់បានពេលដែលបងប្អូនឮដូច្នេះទេចឹងខ្ញុំចង់បានប្រាជ្ញាវិញមែនទេបងចង់យកប្រាជ្ញាវិញពីព្រោះលុយមានបញ្ហាអញ្ចឹងបាយយកប្រាជ្ញាវិញអរគុណព្រះអង្គយើងនឹងរៀនជាមួយគ្នាដើម្បីនឹងទទួលប្រាជ្ញានេះចង់បានប្រាជ្ញាតើត្រូវធ្វើយ៉ាងណាដែលព្រះគម្ពីរប្រាប់ថាឲ្យយើងសូមបើអ្នកណាខ្វះប្រាជ្ញាឲ្យសូមដល់ព្រះធ្វើដូចម៉េចឲ្យខ្ញុំសូមឲ្យបានប្រាជ្ញាពីព្រះអង្គបើខ្ញុំសូមមិនអត់បានអ្នកខ្លះគេសូមបានខ្ញុំសូមអត់បានធ្វើតាមគេប្រាប់ហើយនៅតែអត់បានទៀតគម្ពីរសុភាសិតជំពូក3ខ7បាននិយាយថាកុំឲ្យមើលខ្លួនថាមានប្រាជ្ញាឡើយចូលកោតខ្លាចដល់ព្រះយេហូវ៉ាវិញហើយជៀសចេញពីសេចក្តីអាក្រក់ទៅជំហានទី1កុំឲ្យគិតថាខ្លួនមានប្រាជ្ញាឡើយមែនទេបងប្អូនណាភាគច្រើនយើងច្រើនតែអួតយើងច្រើនតែក្រន់បើគិតថាខ្លួនចេះបើបងប្អូនចង់បានប្រាជ្ញាកុំឲ្យគិតថាខ្លួនមានប្រាជ្ញាចូលទៅព្រះបន្ទាបខ្លួនចំពោះព្រះអង្គហើយកោតខ្លាចដល់ព្រះ
តែត្រូវជៀសចេញពីសេចក្តីអាក្រក់កុំឲ្យចូលទៅរកព្រះហើយនៅមានគំនិតអាក្រក់មានការប៉ុនប៉ងធ្វើសេចក្តីអាក្រក់នោះអត់បានទទួលប្រាជ្ញាពីព្រះអង្គទេដូច្នេះយើងត្រូវបោះបង់ភាពអាក្រក់ចេញដែលគម្ពីរទំនុកដំកើងចំពោះ5ខ4បានបន្ថែមឲ្យយើងបានយល់កាន់តែជាក់ច្បាស់ត្បិតទ្រង់មិនមែនជាព្រះដែលសពព្រះតីនឹងសេចក្តីល្មើសទេឯសេចក្តីអាក្រក់នឹងនៅជាមួយទ្រង់មិនបានព្រះអង្គបង្ហាញពីអត្តភាពជាព្រះគឺព្រះអង្គមិនសពព្រះហឫទ័យនឹងសេចក្តីល្មើសទេឯសេចក្តីអាក្រក់នឹងនៅជាមួយនឹងទ្រង់មិនបានសេចក្តីអាក្រក់នៅជាមួយព្រះអត់បានទេដូច្នេះបងប្អូនហើយកាលណាយើងចូលមករកព្រះត្រូវជម្រះសេចក្តីអាក្រក់នេះជាមុនចឹងហើយបានព្រះអង្គម្ចាស់ទ្រង់សពហាតៃឲ្យយើងលះបង់ជីវិតចាស់របស់យើងចោលចេញជឿព្រះអង្គកំទុកអារបស់ចាស់នោះចោលឲ្យអស់បើមិនអស់ទេគឺវាអូសទាញនៅក្នុងសេចក្តីជំនឿកាលណាបងប្អូនពីដើមអត់ចេះធ្វើអ្វីពេលបងប្អូនទូលសូមដល់ព្រះអង្គបងប្អូនមានចិត្តស្មោះត្រង់លះបង់សេចក្តីអាក្រក់ស្រាប់តែមានគំនិតមានចំណេះមកបងប្អូននិយាយថាទ្រង់វិសេសណាស់ដល់ខ្ញុំខ្ញុំមានភាពផ្លាស់ប្រែនៅក្នុងជីវិតខ្ញុំមិនដូចពីមុនទេខ្ញុំចេះគិតខ្ញុំចេះថ្លឹងថ្លែងខ្ញុំចេះពិចារណានៅក្នុងការដែលរស់នៅលើលោកីយ៍នេះពេលយើងស្គាល់ដឹងទ្រង់ថាវិសេសដូច្នេះហើយព្រះអង្គម្ចាស់ទ្រង់នឹងប្រាប់ថាតើប្រាជ្ញានេះវាមានតម្លៃដល់កម្រិតណាសុភាសិតជំពូក3ខ13ដល់ខ15បាននិយាយថាសប្បាយហើយអស់អ្នកណាដែលរកបានប្រាជ្ញាហើយអស់អ្នកណាដែលខំប្រឹងទល់តែបានយុបល់ត្បិតការដែលបាននោះវិសេសជាងប្រាក់ទៅទៀតហើយកំរៃអំពីនោះមកក៏ប្រសើរជាងមាសសុទ្ធផងប្រាជ្ញានោះមានតម្លៃជាជាងត្បូងទទឹមឥតមានរបស់ណាដែលចិត្តឯងប្រាថ្នាចង់បានដែលនឹងយកទៅផ្ទឹមឲ្យស្មើបានឡើយប្រាក់ក៏មិនស្មើមាសសុទ្ធក៏មិនស្មើត្បូងទន្ទឹមក៏មិនស្មើបានស្ដីថាប្រាជ្ញាពិតជាមានតម្លៃប្រាជ្ញាពិតជាធំធេងមានសារៈសំខាន់សម្រាប់មនុស្សពិតមែនចឹងហើយបានជាព្រះអម្ចាស់ទ្រង់សពប្រហាតៃឲ្យរបស់សំខាន់វិសេសមកដល់មនុស្សតែមនុស្សយល់មិនដល់គិតយល់ឃើញពីអ្វីផ្សេងដែលខុសពីបំណងប្រហាតៃនៃព្រះវិញគូឲ្យសោកស្ដាយដែលយើងមានចិត្តចង់ក្នុងការសូមសូមខុសពីបំណងប្រហាតៃនៃព្រះដូច្នេះព្រះនៃយើងមិនមែនឲ្យរបស់កំតិកកំទីមកដល់បងប្អូនទេព្រះអង្គឲ្យរបស់ដ៏វិសេសមានតម្លៃសម្រាប់ជីវិតដែលបងប្អូនត្រូវការយកមកប្រើប្រាស់នៅក្នុងជីវិតដែលយើងរស់នៅក្នុងលោកសពថ្ងៃនេះបងប្អូនពិតជាបានប្រាជ្ញាពីព្រះមែនគឺបងប្អូននឹងមានជ័យជំនះនៅក្នុងជីវិតរបស់បងប្អូនរស់នៅលើលោកីយ៍នេះទោះបីជាមានបញ្ហាដល់កម្រិតណាក៏ដោយបងប្អូនមានផ្លូវចេញរួច
ព្រះអង្គមិនមែនឲ្យយើងបានតែប្រាជ្ញាមួយមុខទេព្រះបន្ទូលបានប្រាប់ថាអ្នកណាដែលរកបានប្រាជ្ញាហើយអ្នកណាដែលខំប្រឹងទល់តែបានយុបបល់បងប្អូនបានប្រាជ្ញាហើយតាមយុបយុបបល់ទៀតតើយុបបល់ជាអ្វីកុំឲ្យយើងមានតែប្រាជ្ញាអត់មានយុបបល់ហ៎បាទបងប្អូនដឹងទេពាក្យថាយុបល់នេះជាអ្វីបងប្អូនគ្រប់គ្នាដឹងមែនទេប៉ុន្តែរោគពយល់ពិបាកពយល់យុបល់យុបល់ជាអ្វីយុបល់គឺជាគំនិតដែលយើងយល់អាចនិយាយប្រាប់ទៅដល់អ្នកដទៃចឹងហើយបានជាពេលដែលយើងប្រជុំគ្នាពេលដែលយើងរៀនយើងសួរតើមានយុបល់អីទេពេលដែលយើងរៀនរួចហើយតើគំនិតយើងអាចចាប់បានអីខ្លះអ្វីដែលសំខាន់ដែលមានប្រយោជន៍ឲ្យមកដើម្បីជួយដល់អ្នកដទៃថែមទៀតនោះហើយជាយុបល់ក្រោយពីការដែលយើងបានគិតពិចារណាត្រេះរិះបានជាយើងមានយុបល់ដូច្នេះបើយើងមានប្រាជ្ញាអត់មានយុបល់អត់មានន័យធំដុំប្រមាណទេទាំងបងប្អូនមានយុបល់ចឹងហើយបានជានេះជាលក្ខណៈមួយសំខាន់ដែលព្រះអង្គម្ចាស់ឲ្យយើងមានប្រាជ្ញាហើយមានយុបល់ប៉ុន្តែបងប្អូនដែលឮខ្មែរយើងនិយាយទេអ្នកនេះមានយោបល់ល្អតែគំនិតអាក្រក់ហ៎បងប្អូនបងប្អូនដែលធ្លាប់ជួបពាក្យនេះទេយោបល់ល្អគំនិតអាក្រក់តើមានឧទាហរណ៍មានការអ្វីដែលអាចប្រាប់ខ្ញុំបានអ្នកដែលមានយោបល់ល្អគំនិតអាក្រក់តើវាយ៉ាងម៉េចខ្ញុំអាចប្រាប់បងប្អូនបាននៅក្នុងបទគម្ពីរវាងាយស្រួលដើម្បីកុំឲ្យយើងបន្ទោសគ្នាអ្នកនេះអ្នកនោះឥឡូវយើងយកព្រះគម្ពីរមកនិយាយអ្នកដែលមានយោបល់ល្អគំនិតអាក្រក់អរ៉ាមែនទេសាតាំងមេកំភូតមេសេចក្តីងងឹតមេកំភូតនោះឯងដែលជាអ្នកមានយោបល់ល្អគំនិតអាក្រក់ថ្មីហៅថាមេបោកមេបោកគឺជាអ្នកដែលមានយោបល់ល្អគំនិតអាក្រក់ពីព្រោះវាមានយោបល់ល្អវាមកប្រាប់មិនអីទេបេះស៊ីទៅវាមិនស្លាប់ទេភ្លេចពីអ្វីដែលព្រះទ្រង់ហាមមែនទេមិនបានថាយោបល់ល្អហេមើលទៅវាសមដែរអ្នកដែលត្រូវគេបោកដោយសារអ្វីមិនអីទេមើលទៅវាល្អដែរវាគួរដែរមែនទេបងប្អូនហើយបើសិនជាវាអត់គួរយើងអត់ត្រូវគេបោកទេប៉ុន្តែដោយសារយើងគិតថាប្រហែលជាអញ្ចឹងមែនសម្រេចចិត្តទទួលយកដូចជាគំនិតអាក្រក់យ៉ាងដូចម្ដេចគឺបំផ្លាញបងប្អូនដឹងថាសាតាំងវាបំផ្លាញយើងយ៉ាងដូចម្ដេចវាចង់ឲ្យយើងដាច់ពីព្រះវាអត់ចង់ឲ្យយើងបានទៅរស់នៅជាមួយព្រះទេសាតាំងវាចង់ឲ្យយើងធ្លាក់ទៅបឹងភ្លើងជាមួយវាអញ្ចឹងហើយវាខំរោគទាមមធ្យោបាយការឆោបបោកនេះមកដើម្បីបំភន់ជីវិតមនុស្សកុំឲ្យរោគព្រះពេទ្យឃើញរោគព្រះអ្វីផ្សេងឃើញឃើញចុះកុំឲ្យតែរោគព្រះពេទ្យឃើញបើកណារោគព្រះពេទ្យឃើញយើងបានរួចខ្លួនផុតសេចក្តីវេទនាគេចចេញពីកន្លែងដែលត្រូវរងទុក្ខសោកនោះចឹងហើយបានវាការពារវាអត់កាក់ខាំងបងប្អូនដែលទៅរោគអ្វីក្រៅពីព្រះពេទ្យវាអត់ចាប់អារម្មណ៍ជាមួយបងប្អូនឡើយ
នៅពេលណាដែលបងប្អូនសម្រាប់ចិត្តរោគព្រះពិតជួបជាមួយនឹងអង្គព្រះយេស៊ូវបងប្អូននឹងមានបញ្ហាជាច្រើនមកប៉ះពាល់ដើម្បីអស់ទាញបងប្អូនចេញប៉ុន្តែបងប្អូនស្គាល់ពីកលល្បិចនៃមេកំពូតមេឆោបបោកនេះបងប្អូននឹងតតាំងដោយអ្វីដោយព្រះបន្ទូលព្រះដើម្បីឲ្យយើងមានជ័យជំនះដោយប្រាជ្ញាពីព្រះអង្គដែលបងប្អូនអាចយកជ័យជំនះបានបើមិនអញ្ចឹងទេយើងនឹងត្រូវទទួលបរាជ័យនៅក្នុងជីវិតចឹងហើយបានជាព្រះអង្គតែងតែប្រាប់ខ្វះប្រាជ្ញាសូមដល់ព្រះអង្គកុំឲ្យគិតថាខ្លួនមានប្រាជ្ញាប្រាជ្ញានេះឯងមិនអាចជួយអ្នកឯងឲ្យបានរួចផុតពីកន្លែងដែលវេទនានោះទេអ្នកឯងនឹងធ្លាក់ទៅក្នុងកន្លែងដែលវេទនាប៉ុន្តែប្រាជ្ញាពីព្រះជួយឲ្យយើងបានរួចផុតបើអញ្ចឹងយើងសពថ្ងៃត្រូវតែតតាំងជាមួយនឹងមេបោកមេបោកទាំងខាងព្រលឹងវិញ្ញាណមេបោកទាំងខាងសាច់ឈាមតតាំងទាំងពីរសពថ្ងៃបងប្អូនស្រុកខ្មែរយើងរងគ្រោះជាច្រើនដោយសារការឆោបបោកនេះរបររោគស៊ីគឺត្រូវគេឆោបបោកអរលីក្រុមគ្រាចិត្តសូមប្រាជ្ញាពីព្រះចូលបែកំណត់យើងមករោគព្រះវិញដែលព្រះអាចជួយបានបើមិនអញ្ចឹងទេយើងនៅតែគេបោកម្ដងហើយយូរយូរទៅគេបោកម្ដងទៀតគម្ពីរសុភាសិតជំពូក3ខ8និងខ9បាននិយាយថានោះនឹងបានសុខស្រួលដល់សរសៃឯងហើយជាធាតសាមដល់ឆ្អឹងឯងចូលថ្វាយកិត្តិនាមដល់ព្រះយេហូវ៉ាដោយទ្រព្យសម្បត្តិនិងហើយនឹងផលដំបូងពីសេចក្តីចម្រើនរបស់ឯងទាំងអំបានបានចុះនៅពេលដែលបងប្អូនបានប្រាជ្ញាពីព្រះគឺបងប្អូនបានសុខស្រួលមិនមែនមានន័យថាអត់បញ្ហាទេមានបញ្ហាតែបងប្អូនសុខស្រួលដោយសារព្រះទ្រង់ជួយដល់យើងព្រះម្ចាស់ជួយឲ្យយើងមានសេចក្តីសុខស្រួលនៅក្នុងកាលដែលយើងកំពុងតែមានបញ្ហាបងប្អូនមានចិត្តស្កប់អត់អន្ទះសាអត់ព្រួយបារម្ភហួសប្រមាណឡើយដូច្នេះសេចក្តីដែលសំខាន់ដែលធំនៅក្នុងបទគម្ពីរនេះគឺព្រះអង្គចង់ប្រាប់ថានៅពេលដែលយើងបានសុខស្រួលហើយចូលថ្វាយកិត្តិនាមដល់ព្រះយេហូវ៉ាដោយទ្រព្យសម្បត្តិហើយនឹងផលដំបូងពីសេចក្តីចម្រើនរបស់ឯងទាំងអស់បានបានចុះនៅពេលដែលបងប្អូនបានធូរស្បើយនៅពេលដែលបងប្អូនមានទ្រព្យសម្បត្តិកុំភ្លេចព្រះភាកច្រើននៅពេលដែលបងប្អូនបានធូរស្រាលបងប្អូនភ្លេចព្រះបងប្អូនភ្លេចពីការដែលបងប្អូនត្រូវថ្វាយរបស់ព្រះទៅឲ្យព្រះវិញព្រះរំលឹកបើបានធូរស្បើយហើយចូលថ្វាយផលដំបូងពីសេចក្តីចម្រើនរបស់ឯងទាំងអំបានបានចោះផលដំបូងស្អីបងប្អូនដឹងនេះផលដំបូងស្អីគឺអ្វីអ្វីដែលបងប្អូនរោគបានតែបើបងប្អូនរោគបានហើយបងប្អូនគេងប្រវាញ់ស៊ីចេះជាមួយព្រះបងប្អូនមិនអាចបោកព្រះបានទេបោកមនុស្សបានតែបោកព្រះមិនបានឡើយបងប្អូននឹងទទួលការទុកសោកសម្រាប់ជីវិតដដែលតែបើបងប្អូនឲ្យរបស់ព្រះទៅព្រះវិញព្រះអង្គម្ចាស់ទ្រង់នឹងជួយឲ្យយើងបានកាន់តែចម្រើនថែមទៀតជាបំណងបហាតេយ្យព្រះហើយជាព្រះបន្ទូលដែលព្រះអង្គម្ចាស់បានបើកសម្ដែងបើបងប្អូនចង់ឲ្យសរសៃរបស់យើងបានស្រួលចង់ឲ្យយើងមានធាតសើមនៅក្នុងឆ្អឹងថ្វាយកិត្តិនាមដល់ព្រះយេហូវ៉ាសរសើរដំកើងព្រះលើកដំកើងព្រះមិនមែនយើងទេដែលយើងអាចមានលក្ខណៈធូរស្បើយមកទល់ពេលនេះមិនមែនយើងទេគឺព្រះដែលព្រះអង្គម្ចាស់បានជួយយើងឲ្យយើងបានចម្រើនឡើងគ្រប់គ្នាដូច្នេះកុំឲ្យភ្លេចភាកច្រើនតាំងពីគម្ពីរសញ្ញាចាស់តពេលណាបានធូរស្បើយបាននេះគឺភ្លេចព្រះភ្លេចព្រះមានទុកបញ្ហាធំស្រែករោគព្រះពេលអស់សប្បាយភ្លេចព្រះមានទុកធំស្រែករោគព្រះក
ុំឲ្យធ្វើចឹងបងប្អូនរោគព្រះរហូតដើម្បីការពារកុំឲ្យមានឧបសគ្គបញ្ហាវាមានអំណាចលើជីវិតយើងចឹងហើយបានសេចក្តីថានៅពេលណាដែលយើងភ្លេចអ្វីអ្វីគឺព្រះបន្ទូលព្រះបានរំលឹកបានដាស់តឿនដើម្បីឲ្យយើងមានជ័យជំនះក្នុងសេចក្តីជំនឿដូច្នេះគោលសំខាន់នៅពេលដែលបងប្អូនបានប្រាជ្ញាពីព្រះបងប្អូនមានតម្រេះប្រាជ្ញាចេះដោះស្រាយចេះធ្វើការចេះគ្រប់គ្រងចេះការពារចេះមើលការខុសត្រូវបានភោគផលល្អហើយកុំឲ្យភ្លេចផលដំបូងថ្វាយទៅចំពោះព្រះជាព្រះបន្ទូលព្រះបានរំលឹកព្រះអង្គម្ចាស់មិនបាច់និយាយចំថាបើឯងបានហើយយកមកអោយអញព្រះអង្គបាននិយាយដល់ប៉ុណ្ណឹងទេមែនទេបងប្អូនហើយកណាយើងមានចំណេះមានប្រាជ្ញាប៉ុណ្ណឹងហើយគ្រាន់តែនិយាយប៉ុណ្ណឹងយើងអាចដឹងពីបំណងព្រះហើយព្រះមិនចង់បានរបស់យើងយកទៅដាក់នៅក្នុងនគរព្រះអង្គទេអត់ទេសម្រាប់កិច្ចការងារព្រះអង្គដល់ពលឹងមនុស្សដែលមិនទន់ស្គាល់ព្រះនោះឲ្យមានផលរបស់ផងព្រះអង្គអាចជួយដល់អ្នកនោះបានថែមទៀតដូច្នេះយើងឃើញថាជាសេចក្តីមួយដែលជួយយើងជាច្រើននៅពេលដែលយើងអានយើងមើលបទគម្ពីរដែលមានទំនាក់ទំនងចឹងហើយបងប្អូនយើងដែលរៀនព្រះបន្ទូលបើកណាយើងអត់ស្គាល់ពីទំនាក់ទំនងនៅក្នុងព្រះគម្ពីរយើងមើលតែមួយខយើងចាប់អត់បានទេចឹងហើយពេលណាដែលយើងស្ដាប់នៅក្នុងការអធិប្បាយគឺជាទំនាក់ទំនងមួយដែលជួយបងប្អូនយើងអាចចម្រើនអាចលូតលាស់ហើយបងប្អូនយើងក៏មានការយល់ដឹងជាច្រើននៅពេលណាដែលបងប្អូនឃើញទំនាក់ទំនងនៅក្នុងបទគម្ពីរធ្វើឲ្យយើងចង់ចង់បានទៀតចង់ស្ដាប់ទៀតចង់ឮទៀតពីព្រោះព្រះបន្ទូលព្រះមិនលាក់កំបាំងជាមួយនឹងយើងឡើយព្រះអង្គបើកសម្ដែងប៉ុន្តែយើងរកអត់ឃើញដូច្នេះបានជាយើងសូមប្រាជ្ញាពីព្រះក្នុងការដែលយើងនិយាយដើម្បីឲ្យយើងមានទំនាក់ទំនងបើកណាយើងនិយាយតែមួយខនិយាយចោលអ្នកស្ដាប់ក៏ឮហើយក៏ចោលយូរទៅក៏ចាប់ផ្ដើមខ្សោយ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 ដោយសារយើងអត់បានយល់ចឹងហើយព្រះបន្ទូលថ្ងៃនេះខ្ញុំជឿថាជួយយើងបានយ៉ាងច្រើននៅបទគម្ពីរតែមួយម៉ាត់បាននិយាយថាបើអ្នកណាខ្វះប្រាជ្ញាសូមដល់ព្រះមានន័យយ៉ាងធំទូលំទូលាយសម្រាប់បងប្អូនដែលបងប្អូនអាចចាប់បានអាចយល់បាននៅពេលដែលយើងបានប្រាជ្ញាពីព្រះគឺសេចក្តីអាក្រក់នឹងរត់ថយចេញពីបងប្អូនអ្នកដែលមានប្រាជ្ញាពីព្រះស្អប់សេចក្តីអាក្រក់លែងចូលចិត្តសេចក្តីអាក្រក់បើកណាបងប្អូនមានប្រាជ្ញាពីព្រះនៅចូលចិត្តសេចក្តីអាក្រក់មានប្រាជ្ញាពីព្រះទេបងប្អូនត្រូវឆែកពិនិត្យខ្លួនយើងដូច្នេះខ្ញុំសូមអរព្រគុណដល់ព្រះអង្គដែលបងប្អូនទាំងអស់គ្នាអាចទទួលយកបានអាចចាប់បានអ្វីដែលមកពីព្រះគឺវិសេសវិសាលបំផុតសម្រាប់ជីវិតមនុស្សដែលធ្វើឲ្យជីវិតយើងបានកាន់តែល្អប្រសើរហើយជាពន្លឺដល់ព្រលឹងមនុស្សជាច្រើនដែលគេអាចឃើញពន្លឺព្រះតាមរយៈដែលយើងបានទទួលប្រាជ្ញាពីព្រះអង្គសូមព្រះម្ចាស់ប្រទានពរសូមព្រះម្ចាស់គង់ជាមួយ